អូនជាវ័យក្នុងកែវភ្នែកមកអូនជាវ័យក្នុងមេដងថ្លៃហេតុអ្វីអូនដូចគ្មានណីហើយក៏មិនអាចស្មើគេគេនោះសំខាន់គ្រប់យ៉ាងក្នុងមេដងបងមានតែគេទេអូនអ្នកមកក្រោយគ្មានដងណៃទេជាមនុស្សក្រៅផ្លូវកាមកសិនជាមានរូបគេឡូឡូមកយោ
េតុការនៅទីនេះគឺប្រកដីល្អហើយគេក៏មិនបានកើតអីដែរលោកញូអូចាបានអញ្ចឹងចាំជួបគ្នាបន្តិចទៀតនេះនេះខ្ញុំមិនចេញទៅឥឡូវហើយចាអូណែនាងកដោកដោទាំងឡាយពេលនេះឆ្មាមិននៅហើយកុំបានដៃខ្លាំងពេកឬទេចាខ្ញុំមិនធ្វើអញ្ចឹងទេណែនាងដងច័ន្ទពីព្រោះថាពួកយើងនេះធ្វើការទទួលប្រាក់ខែពីរាជការអូល្អណាស់បាននិយាយស្រួលស្ដាប់គ្នាបែបនេះនាងខ្ញុំក៏សប្បាយចិត្តអូខេតែម្ដងឆុតឆាកត្រង់ផ្ទះកាភ្លៀងប្រពន្ធដើមរវាងចុះពីលើកម្មចារានេះណាពេញចិត្តខ្លាំងមែនតើផ្ទះប្រពន្ធដើមរមៀលញើស្គត់អើហ្នឹងហើយណែណ៎ណែមកមើលឃ្លីមគេទៅអើមកមើលមកពួកយើងដើរលោតទៅហួចហើយការប៉ុតទៅណាអាអ្នកដែលវាយកឃ្លីបមកផ្សព្វផ្សាយនេះរាប់ទុកថាល្មើសសិទ្ធិបុគ្គលហើយនេះត្រូវលុបចោលទេណានេះអូយគ្រាន់តែចំណាយពេលលុប5នាទីក៏មានអ្នកសើទុករួចហើយដូចលោកមុនអញ្ចឹងលោកវាសនាលុបឲ្យរាប់រយដងឯណោះខ្ញុំគិតថាគ្រប់គ្នាសិតតែមានរឿងអាក្រក់អាក្រក់មកកាប់ទុកតែទាំងអស់ពួកយើងមិនមានរឿងអ្វីដែលដឹងទាំងអស់គឺមិនមានអ្វីទាំងអស់នេះសហាយស្មងជាមួយប្តីគេដល់ពេលគេចាប់បានធ្វើខ្លួនឯងស្លូតបូតហើយឆ្លើយថាជារឿងស្រោមច្បាស់ច្បាស់ហើយណែត្រឹមត្រូវត្រឹមប៉ិតប្រកបហើយអញ្ចឹងខ្ញុំសូមឲ្យការប៉ិតជួយគ្រប់គ្រងអ្នកទាំងអស់គ្នាផងណាចាំមើលមើលថាអាអ្នកដែលវាល្មើសសិទ្ធិរបស់អ្នកដតីនេះនៅពេលដែលគេល្មើសសិទ្ធិរបស់វាខ្លះវាធ្វើមុខមិនទៅណោះThank you.
ថ្ងៃនេះយ៉ាងម៉េចដែររៀងមួយគេបន្តិចដោយសារតែខ្ញុំបានចូលមក Twitter លោកជប់អេព្រោះចុះគេមើលស្អីណាមើលឃ្លីបរឿងអាស្រូវដឹងមើលនោះមនុស្សរួមគ្នាមើលស្អីក៏មិនដឹងមានមើលស្អីគឺមើលស្បែកមុខនាងដាមេនឹងឯងមើលនោះខ្មាស់គេដើរលឿនតែម្ដងហើយបាទនេះណាត្រូវតែជួយខំមិនហានអេហេតុអីក៏នាងដាមេនេះពាក់របាំងមុខស្មាប្រៃណោះប្រហែលជាគេចង់បដូរស្ទាយដើម្បីបន្ថែមភាពរោរៀលឲ្យមើលទៅអូចង់បដូរស្ទាយដើម្បីបង្ខំភាពរោរៀលឲ្យមើលទៅជាបែបនេះណោះធ្វើយ៉ាងម៉េចទៅត្រូវតែផ្ដល់កម្លាំងចិត្តបែបជន់ថែមហើយបង្ហោះឃ្លីបបន្តទៅទៀតថាប្រឹកមិញទៅវាល្មួតទៅហើយហើយឥឡូវនេះវាល្មួតជាងនឹងទៅទៀតណោះបងនឹងចាំលើកនេះណាសុំមើលពីខាងខាងពុំមានមកព្រីមរបូជីវងដែរស្រឡាញ់យូនផងជីវងអត់ចាយ
មកលើទៀតទេមិនមែនទេអឺលោកវាចោលទៅណាលោកវាទៅមិនមែនខ្ញុំទេមិនមែនយ៉ាងម៉េចចែរូបភាពច្បាស់បែបនេះនេះហើយតែធ្វើរឿងអីឈួតលប់អញ្ចឹងចែខ្ញុំស្មានតែទៅមើលស្មានទឹកតើមិនមែនខ្ញុំទេកាន់មិនមែនខ្ញុំទេជឿទៅណាបាត់ទេជឿទៅណាមិនមែនខ្ញុំទេអឺនេះលាក់ការពិតទៅគឺជាលាក់មែនទេមិនមែនខ្ញុំទេគឺមិនមែនទេណាមិនមែនទេអូយមិនមែនចាប់ទៅអូមិនចាប់ទៅនំចាំបើអ្នកនាងមិនច្បាស់មកមើលត្រង់នេះក៏បានរូបភាពប្រព័ន្ធឯងច្បាស់យ៉ាងរូបបាក់ចាំសម្ដែងតែម្ដងនឹងហើយទៅក្នុងនិភិបបរិស័ទគោផងដូចដែរណាចាប់ពីម្សិលមិញហើយចាត្រូវហើយគ្រប់គ្នាសុទ្ធតែមានរឿងដែលអាក្រក់លាក់បង្កប់ទុកទៅទាំងអស់គេធ្វើទង្វើបែបនេះមែនណាចាត្រូវហើយនេះគឺជារូបភាពពិតរបស់អ្នកនាងលាក់ណាអ្នកនាងដូនច័ន្ទយើងនេះចង់ជម្រាបជូនអ្នកនាងដូនច័ន្ទយូរហើយប៉ុន្តែក្រែងចិត្តគេអូអ៊ីមែលចូលព្រមគ្នាបែបនេះប្រហែលជាមានរូបភាពចម្លែកមកទៀតហើយមែនហើយបងដួងច័ន្ទព្រឹកមិញនេះខ្ញុំមកនៅស្អុយភ្នែកមិនទាន់បាត់នៅឡើយទេប្រហែលជាគ្មានអ្វីស្មោះគ្រោកជាងនឹងលាក់ទៀតនោះទេអូយថាព្រឹកមិញទៅវាល្មួតទៅហើយហើយឥឡូវនេះវាល្មួតជាងនឹងទៅទៀតណោះបងដួងច័ន្ទលើកនេះណាសំមើជាអេក្រង់ធំបានណាក់នឹងកាន់តាអេហើយពួកវានេះមិនមែនជាមិត្តភក្តិនឹងគ្នាទេបែបនេះណាប្រហែលមិនមែនមិត្តភក្តិគ្នានេះទេអូយពីទៅយ៉ាងនេះណានេះសុភីនេះគេហៅថាលេសប៊ីនច្បាស់ណាมันดังซะហេតុអីក៏របូតទៅកើតណាខ្ញុំគិតថាអ្នកថតនោះណាប្រកាសជាចង់មកបង្កាច់ចាយហើយសំមុខនាងនេះខំធ្វើខ្លួនដូចជាឆ្មាប្រៃតែមកទៅដំរីទៅវិញណោះដំរីរត់បុកផ្ទាំងទំនប់អុយគេនាំគ្នាមើលស្អីហ្នឹងណានេះសង្ស័យតែមើលឃ្លីបចលាក់គេដឹងនេះទាំងអស់គ្នាសុំមើលផងសុំមើលផងហេតុអីក៏ហ៊ានដល់ថ្នាក់នេះណោះត្រូវហើយណាអា
បានដល់ថ្នាក់នេះហើយម៉ូតតក់បែបនេះគ្មានអ្នកណាទៀតទេស្លាប់ហើយអើយទ្រាំមិនបានទេឈប់ឈប់ឈប់អ្នកទាំងពីរមកត្រេកអស់គ្នាខ្លាំងនេះមកយើងមើលត្រង់គ្នានេះណែពីរអ្នកឯងយកគ្នាមែនទេមកមែនទេណាអ្នកមកមែនដូចយើងទាំងអស់គ្នាឃើញទេណាអឺអឺអត់ទេអត់ទេនេះគឺជារូបភាពកម្មវិធីទេផាធីកម្មវិធីផាធីអញ្ចឹងហ៎ពីរសង្វឹងក៏នាំគ្នាទៅយកគ្នាឯងអញ្ចឹងហ៎គឺមានការយកច្រឡំហើយអូអញ្ចឹងហ៎ហើយនេះកុំទៅយកថាជាអ្នកធ្វើការជាមួយគ្នាទេណាតោះមកចង់វារឿងនេះម៉ោងជាង12ហើយអត់មានអ្នកណាតន់តញ៉ាំបាយទៀតណោះគឺរវល់តែមើលភាពស្មុគគ្រប់នេះហើយអញ្ចឹងប្រហែលថ្ងៃនេះអាចតញ៉ាំបាយនៅរោងអាហារបានហើយមែននេះហើយអីព្រោះថាថ្ងៃនេះវាមានរូបភាពគំរូអាក្រក់អាក្រក់មកត្រទ្រង់សិលធម៌រហូតដល់អារឿងរបស់ខ្ញុំនេះវាខ្លាចទៅជារឿងកូនក្មេងបាត់ហើយទៅដឹងតោះវាស្នាតែញ៉ាំបាយវិញល្អជាងណាសូមចូលរួមរែកអស់ផងណាដែលមានមិត្តភក្តិអាក្រក់អាក្រក់ដល់ទៅ3នាក់ឯណោះឃ្លេបលាក់ចាញ់ពេលប្រឹកឃ្លេបកាន់ចាញ់ពេលថ្ងៃចាបាច់កត់ច្រានចាគាត់ចុះគាត់ចុះមកគឺយើងមកដកពីគ្រូឲ្យខ្លាចជាឱកាសវិញដល់យកឃ្លីបអាក្រក់អាក្រក់បែបទុកជាការហាត់ប្រាណសម្រាប់មួយបងត្រូវតែដេញវាចេញណាបើបងមិនដេញវាចេញទេខ្ញុំនឹងលេងលះជាមួយនឹងបងគាត់ថាអូនយើងស្អីអញ្ចឹងស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណាឈឺមួយចំភៀងក្បាលណាបូដេនមិចបំបត្តិឈឺមួយចំភៀងក្បាលយ៉ាងមានប្រសិទ្ធភាពឈឺក្បាលនិងឈឺមួយចំភៀងក្បាលបណ្ដាលមកពីរោគប្រកាំងខ្ញុំទុកចិត្តតែប៉ុលដែនមីប៉ុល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 ដែនមីបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់កន្ទួលរមាស់ដោយសារសត្វល្អិតខាំកន្ទួលរមាស់ដោយសារសាប៊ូបេះដុំដែរស្រឡាញ់ញូនផងជីវ៉ាខ្ញុំប្រាប់អញហើយថាកុំឲ្យផុសទៅក្នុង Facebook តែអញនេះមិនជឿខ្ញុំទេប៉ុន្តែខ្ញុំលបហើយតាហេតុអីក៏នៅមានសោទៀតនេះហើយអឺហាងចុះនេះមិនយល់ទេមនុស្សកំពុងតែផ្លេចហាងតោះតើ
ព្រោះចោះជាថ្មីដៃរបស់អ្នកណាកុំមើលមុខខ្ញុំអញ្ចឹងណាវាមិនមែនជាថ្មីដៃរបស់ខ្ញុំទេខ្ញុំគ្មានថ្ងៃធ្វើបែបហ្នឹងទេចោះការដែរអ្នកនាងធ្វើដាក់មីងក៏នៅថាការពីម្សិលមិញនោះវាស្នានេះអត់ឃ្លៀននេះហើយខ្ញុំឃ្លៀនឡើងផ្សារពោះហើយនេះតោះអូយអ្នកបងគ្រាខ្ញុំថ្នមថ្នមមើលឈឺណាស់ណាតាំងពីអត់ទៅសាលារៀនទេគឺកូនចង់មកមើលអ្នកម៉ាក់ឲ្យច្បាស់ក្នុងចិត្តថាអ្នកម៉ាក់មានកើតអីឬក៏អត់អ្នកម៉ាក់អូយណែកូនស្លាប់ហើយនេះយកចិត្តយកថ្លើមគ្នាទៅអ្នកម៉ាក់ហើយអីអ្នកម៉ាក់តាបងពីងចឹងអូគឺម៉ាក់ឈឺជើងហ្នឹងណាគឺមកពីលោកប៉ាកូននាងមិនជួយម៉ាក់ហ្នឹងណាតោះទៅក្នុងផ្ទះណាកូនណានេះរអិលជើងធ្លាក់ពីលើចិន្តាហើយវាត្រូវជើងទីទួចណាកូនហើយម៉ាក់ក៏ឈឺពេលទៅពិនិត្យរាងកាយតែម្ដងទៅព្រោះចុះពិនិត្យហើយពេលថាម៉ាញ់ម៉ាក់អឺគឺម៉ាក់សម្មានសម្ពាធឈាមទីទួចតែប៉ុណ្ណោះតែខ្លាញ់នៅក្នុងឈាមអនមិនតែនោះទេនៃសភាពម៉ាក់ឈឺទៅត្រឡប់មកពីពេទ្យឯងមិនគិតចង់ងើបមុខមើលម៉ាក់បន្តិចទេចាស់កំពុងតែមើលហើយតាមឯងលោកយាយប្រាប់ថាណាម៉ាស្មោដូរបពូនជុងរហូតកូនសរសៃប្រសាទអូយស្លាប់ហើយកុំនិយាយអញ្ចឹងណាកូនឈប់និយាយអញ្ចឹងទៀតអូខេញៀនទូរស័ព្ទណាមើលនៅណាឲ្យយើងមើលបន្តិចមើលអ្នកម៉ាឃ្លីបនេះមានចំណងជើងថេវាយប្រពន្ធដើមរមៀធ្លាក់ចុះមកណាអ្នកម៉ាអីកូនឈួតនេះអ្នកម៉ានេះវាធ្វើដល់ថ្នាក់ហ្នឹងដល់អ្នកម៉ាផងមែនហើយណាកូនលោកប៉ាហើយអីក៏លោកប៉ានេះមិនដល់អ្នកម៉ាគេវាយទៅកើតណែអផននេះឯងមកជ្រៀតជ្រែករឿងមនុស្សចាស់ខ្លាំងពេកអើវើយអញនេះអ្នកម៉ាក់អើខ្ញុំថាឃ្លីបមួយនេះណាល្អមើលបំផុតណាស់ម៉ាក់អ្នកម៉ាក់អ្នកម៉ាក់ក៏ប្រុងចាញ់វាអសោះណាថ្ងៃក្រោយគាត់នឹងទៅជាមួយអ្នកម៉ាក់
ប់សិនបងផឹកបងត្រូវតែដេញវាចេញណាបើបងមិនដេញវាចេញទេខ្ញុំនឹងលេងលះជាមួយនឹងបងគាត់ថាអូននិយាយស្អីអញ្ចឹងតាំងពីវាចូលមកណានៅក្នុងផ្ទះនេះដូចធ្លាក់នរកអញ្ចឹងបងមើលមកវាធ្វើដាក់ខ្ញុំដល់ថ្នាក់នេះខ្ញុំហាមខ្លួនមិនទាន់បាត់ផងហើយក៏មិនដឹងថាប្រហែលថ្ងៃនឹងវាជាដែរសម្រាប់ថាចាំបងហៅគេមកដាស់តឿនចុះណាដាស់តឿនហ៎ដាស់តឿនឲ្យឡើងក្រេជាមួយមែនទេគាត់ថាបងមិនអាចដេញមនុស្សបានទេតើតើអាចដេញបានគឺពាក់ព័ន្ធនឹងរឿងការងារមិនមែនរឿងបែបនេះទេបងចង់ទុកវាបោជាហ៎សម្រាប់ថាបងហៅគេឲ្យមកសុំទោសមកសុំកម្មាទោសអូនចុះណាខ្ញុំគ្មានថ្ងៃលើកលែងវាជាដាច់ខាតបើទោះបីជាវាមកសំពះដល់បាត់ជើងខ្ញុំក៏ដោយខ្ញុំនឹងជន់វាឲ្យកប់ក្នុងដីតែម្ដងចុះបងអូនធ្វើបែបនេះពេលណាទៅរឿងវាចប់ចុះនាងណាអ្នកចាប់ដើមមុននោះបងក៏មកបន្ទោសខ្ញុំណាគឺបងជាអ្នកដើមហេតុទាំងអស់ណែអូនឈួតទេអីបងតែធ្វើការឲ្យប្រសើរជាងឈប់បើបងមិនដេញវាចេញណាកុំមកនិយាយជាមួយខ្ញុំទៀតបងផាត់ពូទៅតែមកដល់ទេត្រើយទៅតែជូនមីងឯងត្រឡប់ទៅផ្ទះនេះពូមិននឹកស្មានថាដល់នេះគេហ៊ានធ្វើដល់ថ្នាក់នេះសោះដល់នេះគេផ្លាស់ប្ដូរច្រើនណាពូក៏ដឹងដែរតាមមែនទេរួចចប់ប្រឹកមិញគេមាននិយាយរឿងអីខ្លះជាមួយឯងឬក៏អត់គឺអត់ទេបើគេនិយាយក៏គេមិននិយាយជាមួយខ្ញុំដែរអឺរួចចប់មីងក៏នៅថាយ៉ាងម៉េចទៅហើយពេលនេះពូជូនត្រឡប់ទៅផ្ទះវិញហើយទៅដល់លោឡាពេញហ្នឹងគេចង់រករឿងឲ្យទាស់តែបានហ្នឹងរួចចុះពូក៏ធ្វើយ៉ាងម៉េចមានយ៉ាងម៉េចម្ដងនេះដានេគឺជាអ្នកខុសអញ្ចឹងគេគួរតែសុំទោសគាត់ឯថាអញ្ចឹងឯពូអើត្រូវហើយគេគឺជាអ្នកបកករឿងអញ្ចឹងគេត្រូវតែសុំទោសមែនទេរួចចុះការពីលើកមុននោះមានអ្នកណាទៅសុំទោសដានេខ្លះមនុស្សស្រីនេះណាគឺធ្វើឲ្យពិភពលោកកលាប់ចោលហើយវាស្នាអាយគួរតែប្រយ័ត្នខ្លួនខ្លះទេចង់ការដែលគេមកបាយខ្ញុំលើកមុនណោះសួរថាតើមានអ្នកណាខ្លះមកសុំទោសស្រីតុងសាំងអ្នកនេះបាទនេះបាទនេះឈប់និយាយទៅតើសុំទោសគេទៅមិនអើយស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណាកុមារតូចតូចអាចប្រឈមនឹងបញ្ហារំលាយអាហារស៊ីមិលាថូថូខំផតលេខ2ថ្មីរួមបញ្ចូលប្រូតេអ៊ីនដែលងាយស្រួលរំលាយប្រព័ន្ធរសាប្រកាសសាប៊ូកសក់ណូរ៉ាកំចាត់អង្គែបន្ថយអាការៈរបស់ក្បាលរោគសាស្បែកដែលកើតមកពីរោគផ្សិតសាប៊ូកសក់ណូរ៉ាមានថ្នាំ Ketoconazole សាប៊ូកសក់ណូរ៉ាដោះស្រាយបញ្ហាចំចំណុចសាប៊ូកសក់ណូរ៉ាអាចពីណែនាំមុននឹងប្រើ
បន្តិចក្តៅបន្តិចភ្លៀងបន្តិចរងាថែទាំសុខភាពឲ្យល្អណាព្រោះតែបារម្ភធីហ្វីបន្ថយផ្ដាសាយដែលមានអាការៈហៀសសំបោរឈឺក្បាលគ្រុនធីហ្វីបន្តមកបៃតងធីហ្វីអូនក៏មានបេះដូងដែរស្រឡាញ់ញូនផងជីវ៉ាខ្វងបងមិនបានឡើយណាមនុស្សក្រៅផ្លូវកាងនាងវណ្ណៈនឹងនាងកាន់ណាខំទៅដល់ដោះសារគ្រប់ផ្នែកថាឃ្លីបនឹងណាគ្រាន់តែថតលេងតែប៉ុណ្ណោះប៉ុន្តែណានាងលាក់នេះដោះសារមិនចេញទេហើយរត់ទៅផ្ទះតាំងពីព្រឹកមិញម្លេះនឹងហើយធ្វើដាក់គេដល់ពេលគេធ្វើដាក់វិញនេះជាកម្មរបស់អ្នកណាគឺកម្មរបស់អ្នកនោះនឹងហើយជួនកាលបើកម្មវិធ្វើការយឺតយើងក៏ជំរុញកម្មឲ្យវាធ្វើការលឿនជាងនឹងមកកម្រិតទៀតតែនេះដល់នេះកុំប្រាប់ណាថានេះគឺជាស្វ័យដៃរបស់ឯងទេមិនដឹងទេយើងបានធ្វើរួចចកំពុងតែមានផាត់ធីអីណាក្រែងប្រាប់ថាមកអង្គុយឲ្យក្រពះរំលាយអាហារតើមែនទេអូហូនេះរបស់ញ៉ាំច្រើនដល់ហើយនេះម៉ាម៉ាមកញ៉ាំជាមួយគ្នាលោកវិស្នាបងដល់ហើយលោកនាយកតាប់ដកបងហើយឲ្យបងទៅជួបនៅក្នុងបន្ទប់ជាបន្តអូអញ្ចឹងហ៎ហើយនាងក៏ខ្លាចទៅជាសัตว์ក្អែកពំនាំដំណឹងនេះមកប្រាប់ខ្ញុំមែនទេបើអកាអីហើយណាក៏សុំអញ្ជើញព្រោះក៏នៅចង់យកចំណាយបុណ្យរួចចង់មានរឿងអីទៀតហើយនោះបើលើកនេះលោកនាយកក៏ចាប់មនុស្សខ្ញុំម្ដងទៀតតើត្រូវធ្វើម៉េចទៅណោះដែរណែនេះអ្នកនាងកំពុងតែនិយាយអីដល់កម្លាំងចិត្តឲ្យខ្ញុំផងណាលោកវិស្នាអង្គុយចុះសិនមកព្រោះយើងមានរឿងនិយាយគ្នាវិញឆ្ងាយអញ្ចឹងក៏បានហេតុអីក៏តើអង្គុយនៅត្រង់ហ្នឹងប្រហែលជាខ្ញុំមិនចូលចិត្តឲ្យអ្នកណាបើជឿលើខ្ញុំដឹងដានេដានេធ្វើអញ្ចឹងធ្វើអីដានេក៏ដឹងដែរថាគេជាមនុស្សយ៉ាងម៉េចដានេគ្មានសិទ្ធិទៅប៉ះពាល់គេណាអញ្ចឹងបានន័យថាមានតែគេតែម្នាក់ដែលមានសិទ្ធិប៉ះពាល់អ្នកណាក៏បានមែននេះដានេរួចចុះធ្វើអញ្ចឹងធ្វើអីខ្ញុំធ្វើអញ្ចឹងព្រោះខ្ញុំគិតថាខ្ញុំជាមនុស្សអូឬក៏លោកគិតថាមានតែពួកលោកទេដែលជាមនុស្សហើយអ្នកដតីជាសត្វដែលឆានហើយអីក៏និយាយបែបនេះនេះខ្ញុំនិយាយស្ដាប់ចឹងអ្វីដែលខ្ញុំចង់និយាយទៀតតោះទៅជាមួយខ្ញុំទៅណាទៅសុំទោសកណ្ដាលថាទៅសុំកម្មាទោសគេដើម្បីឲ្យបានចប់គ្នាចង់ការដែលគេមកវាយខ្ញុំលើកមុនណោះសួរថាតើមានអ្នកណាខ្លះមកសុំទោសស្រីទុំសាំអ្នកនេះបានទេបានទេឈប់និយាយទៅទៅសុំទោសគេទៅដើម្បីឲ្យរឿងវាបានចប់មិនទៅនេះកំពុងតែធ្វើឲ្យខ្ញុំគ្នាផ្លូវរឿងហើយណា
អញ្ចឹងនេះចង់ដឹងខ្ញុំចឹងមែនទេកុំអីណាបើដឹងទៅតែរឿងបែកចាញ់ប្តីប្តីប្រពន្ធប្រពន្ធអញ្ចឹងបែកគ្នាចាញ់ទៅវាធ្វើឲ្យខូចសិលធម៌ដល់ណាខ្ញុំជាអ្នកទៅបាទអញ្ចឹងដាក់ពាក្យលាឈប់ទៅខ្ញុំជាអ្នកសញ្ញាអនុម័តឲ្យមិនបាច់ព្រោះថាបាត់នេះគេលាឈប់តាំងពីយូរមកហើយក្រៀមក្រំអីគួរតែត្រេកអរយើងទៅវិញទៅទឹកត្រូវមែនទេអញត្រូវគេធ្វើបាបទៀតហើយនេះអញក៏មិនរំអីតទៅនេះទុកឲ្យយើងជាអ្នកធ្វើពួកវាវិញម្ដងណានេបើសិនជាមានអីឲ្យពួកយើងជួយមកបានណាបើយើងត្រូវការជំនួយពីពួកឯងមានតែឲ្យពួកឯងជួយរឿងបន្សាបទៅវិញនេះនំគ្នានិយាយអីដូចជាមិនគួរស្ដាប់ទេមនុស្សយើងគ្រប់គ្នាកើតមកគឺត្រូវតែស្លាប់មែនទេដានេខ្ញុំក៏មិនដឹងថានិយាយយ៉ាងណាទៀតដែរតែវាក៏ល្អហើយដែលបានដកខ្លួនពីពពុះមនុស្សអាត្មានិយមបែបនេះចាបងដួងច័ន្ទបងដួងច័ន្ទគឺជាមនុស្សតែម្នាក់ដែលតែដាស់ទានខ្ញុំឲ្យខ្ញុំធ្វើអ្វីដែលត្រឹមត្រូវត្រូវហើយព្រោះថាខ្ញុំមិនចង់ឲ្យឯងធ្វើខុសទៀតហ្នឹងណាតែពេលខ្លះអ្វីដែលយើងធ្វើយើងក៏មិនដឹងថាធ្វើទៅត្រឹមត្រូវឬក៏ខុសប្រសតិសម្បញ្ញាឯងគិតមើលទៅលោកឯងមិនបានដឹងហើយថាអាកោសំឡាប់ចេញអ្នកម៉ាក់នេះវាមិនត្រាំត្រីរឿងភេទនោះជួនកាលអ្នកម៉ាក់ទៅឆែកមើលនៅក្នុងកុំព្យូទ័រខ្លះទៅអើយស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណាមកសាកសួរផ្លោឬជាសាច់ជ្រូកអ្នកជំនាញប្រឡាក់សាច់ផលិតពីសាច់ជ្រូកសុទ្ធនិងគ្រឿងទេសល្អល្អធ្វើឲ្យសាច់ប្រឡាក់ចូលជាតិស្រួយទន់ឈ្ងុយឆ្ងាញ់ចង់ញ៉ាំទៀតថែមទៀតថែមទឹកមកញ៉ាំអត់ឈឹមផ្ដាសាយតាំងច្រមុះហៀសំបោក្រុនក្តៅខ្លួនទៀតញ៉ាំទីពីទឹកបំបត្តិផ្ដាសាយទាំងច្រមុះជាសម្បោរក្រុនក្តៅខ្លួនជាតិលឿឈប់រួចទៅណានាងទៅធ្វើស្អីវិញគឺរកការងារថ្មីធ្វើការងារសម័យឥឡូវណាមិនមែនរកបានងាយទេណាចុះលោកទៅបារម្ភពីខ្ញុំទៅអីបើខ្ញុំតាំងគិតពីខ្លួនឯងផងហ្នឹង
ការប្រព្រឹត្តរបស់នាងពី3ថ្ងៃនេះដូចជាមិនបរំពីខ្លួនឯងសោះចាកុំបរំពីខ្ញុំអីណាតាមកប៉ុតទៅគឺខ្ញុំមានការងារថ្មីនៅរោងចាំហីនេះតែនាងមានការងារថ្មីប៉ុណ្ណេះណាចាត្រូវហើយបានអញ្ចឹងបើមានអីឲ្យខ្ញុំជួយសូមបញ្ញាប្រាប់មកចុះណាចាបានលោកវិស្នាកុំបាក់ចិត្តបាក់ថ្លាមអីណាទោះជាយ៉ាងណាខ្ញុំអាចមើលខ្លួនឯងបានមនុស្សយើងនេះណាកើតមកគឺដើម្បីរស់មិនមែនកើតមកដើម្បីបរាជ័យហើយក៏ស្លាប់ពេលដែលបើកឡានមកណាខ្ញុំរកពាក្យលួងលោមអ្នកនាងនេះស្ទើរតែស្លាប់តែពេលនេះបែរជាអ្នកនាងផ្ដល់កម្លាំងចិត្តឲ្យខ្ញុំទៅវិញបានកម្លាំងចិត្តហើយដូច្នេះមិនបាច់ចូលលុយតាក់ស៊ីណាបានអញ្ចឹងខ្ញុំប្រហែលជាលាឈប់ពីការងារខ្ញុំទៅបាក់ឡានតាក់ស៊ីវិញមិនបានទៅបាក់ឡានតាក់ស៊ីព្រោះតាក់ស៊ីរបស់ខ្ញុំណាសម្រាប់ជូនអ្នកនាងតាមម្នាក់គាត់មានការអីនេះចាំបាច់មានការដែរហ៎ណែឈប់មកនិយាយចាក់កម្រិលមួយយើងទៅណែបើមានការអីក៏ឆាប់និយាយមកនំដែលនាងចូលចិត្តណែពេលនេះមកដល់ហើយម៉ែណែម៉ែម៉ែក៏មកចូលមកមិនចេះគោះទ្វារមុនសោះអញ្ចឹងគោះទ្វារគោះដើម្បីឲ្យឯងដឹងខ្លួនមុនមែនទេបើសិនជាឯងនេះកំពុងតែឆែកវេបសាយរឿងអាភិនោះយើងនឹងបានតាមតនជន់កែងឯងនោះអីអ្នកម៉ែសម័យនេះណាគេមិនលេងវេបសាយរឿងអាភិអីទេម៉ែគេវីដេអូខលប្រសើរជាងណានេះកូនឈួតនេះមើលឯងវីដេអូខលជាមួយអ្នកណាហ่ะឲ្យយើងមើលតិចមើលហាត់អីក៏ស៊ីចម្រើនដល់ថ្នាក់នេះឬក៏ឯងនេះវីដេអូខលជាមួយប្រុសហើយស្រាប់ក៏អើគេមើលប្រហែលតែដឹងណែនេះឯងហ៊ានសម្បានខ្លាំងណាស់មកហ៊ានផ្កើនឲ្យយើងផងហ៎ឯងចង់សាក់ជាមួយយើងមែនទេអ្នកម៉ាប្រហែលថាខ្ញុំនេះមានឈាមលោកប៉ាច្រើនទៅហើយណាឯងនេះធ្វើឲ្យយើងនឹងក្រំចិត្តខ្លាំងណាស់ហេតុអីក៏ឯងមិនយកគំរូតាមសភ័នខ្លះទៅមួយថ្ងៃមួយថ្ងៃណាគេគិតតែពីគូគំរូហាត់កីឡាអានសិភៅរកចំណេះដឹងអ្វីដែលថ្មីថ្មីមិនមែននៅត្រាំតែងតែរឿងអាភិដែលឯងនោះទេអញ្ចឹងឯងអ្នកម៉ែអ្នកម៉ែបកខំចិត្តហើយឯងថាអាកោសំឡាប់ចេញអ្នកម៉ាក់នេះវាមិនត្រាំត្រៃរឿងភេទនោះជួនកាលអ្នកម៉ាក់ទៅឆែកមើលនៅក្នុងកុជតើខ្លះទៅអ្នកម៉ាក់អាចនឹងបានជួបរឿងអីដែលល្អល្អណាស់ម៉ែម៉ែឯងក៏មកបកាច់បកខុយបងអូននរសោះណាឆ្ងល់ណាបងប្អូននឹងគ្នាសោះនេះមិនក៏មិនស្រឡាញ់គ្នាទៅបាទចេះស្រេចគ្នាបានហើយម៉ែព្រោះរាល់ថ្ងៃនេះមានអ្នកម៉ាក់ចាំព្រៀនប្រដៅបែបនេះនោះសុភីឯងនេះក៏មកបន្ទោសយើងណា
យើងមិននិយាយជាមួយឯងនាំតែខាត់ពេលនោះទេតើនិយាយជាមួយកូនសុភ័ណ្ឌណាវាល្អជាងម៉ាពេលម៉ាក់ទៅនេះកុំភ្លេចគោះទ្វារវាផងបើមិនអញ្ចឹងទៅនេះអ្នកម៉ាក់អាចនឹងជួបអ្វីដែលអ្នកម៉ាក់ដឹកស្មានមិនដល់ណាម៉ានេះសុភ័ណ្ឌណែយ៉ាមកយុគនេះឯងឲ្យខ្ញុំទៅជួបអានខុនដូឬមួយក៏យុគនេះឯងទៅណែហ៎យ៉ាងម៉េចក៏បានដែរតែលើលោកនេះគ្មានរបស់ហ្វ្រីទេវើយបើនាងចង់បានណានាងត្រូវតែឲ្យលុយតែត្រូវរួមបុកមកចូលជាមួយនឹងមនុស្សចាស់ផងនាងចូលអត់អដឹងហើយខ្ញុំជា fan club របស់ខ្សួងការពារជាតិមិនមែនព្រះខណ្ឌរាជស្វាយរៀងទេបងបែបនេះយើងអាចនិយាយគ្នាបានយ៉ាងវែងឆ្ងាយតែម្ដងអឺនិយាយចឹងយើងជួបគ្នាតែតាមអនឡាញថ្ងៃណាមួយយើងណាត់ជួបគ្នាផ្ទាល់ម្ដងបានទេអញ្ចឹងបងជាអ្នកណាត់មកប្រសើរជាងកូនកំពុងតែនិយាយជាមួយអ្នកណាគេហ្នឹងកូនអូបងកែវមិត្តភក្តិថ្មីរបស់កូនណាម៉ាក់បាទជំរាបសួរណាម៉ាក់ចាជំរាបសួរកូនអញ្ចឹងខ្ញុំលាសិនណាសុភ័ណ្ឌចាប់ថ្ងៃក្រោយចាំយើងជួបគ្នាសាជាថ្មីបាទជំរាបលាណាម៉ាក់ចាជំរាបលានេះកូនមានមិត្តភក្តិនៅក្នុងអ៊ីនធឺណិតផងហ៎បងកែវជាគ្រូកីឡាកូនបានស្គាល់គាត់តាម website សុខភាពណាម៉ាក់ហើយគាត់ក៏បានណែនាំមនុស្សបណ្ដាសុខភាពអូយល្អណាស់នេះកូននេះចេះគិតពីសុខភាពអញ្ចឹងនេះបានជាកូនមកមើលទៅសង្ហាបែបនេះអឺហើយកូនបានធ្វើលំហាត់ហើយនៅណាកូនទៅតែរួចហើយណាម៉ាក់ហើយមានយកពណ៌មកគ្រប់ទេណាគាត់គិតថាអាចណាម៉ាក់អញ្ចឹងហ៎អូខេអូណាម៉ាក់អត់សម្រាប់តែស្មាននឹងម៉ាក់គេមិនរួចនោះទេព្រោះថាប៉ារបស់ឯងនេះមិនដឹងជាបាត់ទៅណាទេថ្មនេះណាម៉ាក់ណាម៉ាក់គូរៀនកាត់ចិត្តខ្លះទៅម៉ាក់ក៏ជ្រាបហេតាថាប៉ានេះជាទម្លាប់ចឹងហើយអីនេះកូនចង់ឲ្យម៉ាក់នេះចោះចាញ់ពួកមីមុខក្រាស់អស់ហ្នឹងហ៎មិនបាននោះទេម៉ាក់នឹងទៅវាយវាឲ្យខ្ទេចខ្ទីក្នុងរយៈពេលតែ2-3ថ្ងៃតែប៉ុណ្ណោះកូនចាំមើលណាហើយប៉ាក៏មានអ្នកថ្មីទៀតការដែលរើសប្តីខុសគឺវាគិតស្ទើរស្លាប់បែបនេះហើយណាកូនកូនមើលប៉ារបស់ឯងជាគំរូឲ្យហើយទៅណាកុំធ្វើជាមនុស្សល្មមស្រីហើយមិនចេះចប់មិនចេះហើយបែបនេះតែមកជ្រាបណាកូនស្អប់ខ្ពើមនុស្សបែបនេះណាកូនគ្មានថ្ងៃល្មមស្រីជាដាច់ខាតល្អណាស់ណាកូនកូននេះកាត់មករោមម៉ាក់ច្រើនណាមិនដូចនឹងសភាពនេះទេកាត់តរោឲ្យវាតែទាំងអស់ហ្នឹងបានទេម៉ាក់អូប៉ារបស់ឯងមកហើយតើមិនដឹងជាតដែងទៀតណាទេតើថ្មនេះតែបានត្រឡប់មកផ្ទះនោះសុផុនជួយគ្រីមអាទៅទីតោះតិចតិចណាម៉ាក់ណាម៉ាក់តិចតិចណាម៉ាក់
ណែអូនអូនធ្វើអីឲ្យចេះយល់ចិត្តបងខ្លះមកចេះត្រង់បងមកមានណាយល់ចិត្តចាំអត់ណាហើមមិនឲ្យស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណាជំងឺក្រពះហើមពោះចុកសៀតណែនអន្តាស៊ីតទឹកក្រហាយក្តៅដើមទ្រូងបណ្ដាលមកពីអាស៊ីតច្រើនឡើងអន្តាស៊ីតទឹកអន្តាស៊ីតទឹកកាត់បន្ថយអាស៊ីតនិងស្រោបលំបាយក្នុងក្រពះអន្តាស៊ីតទឹកភូមិលិងមកព្រីមលូប៊ូជាផលិតផលមានគុណភាពខ្ពស់មកពីប្រទេសថៃចម្រាញ់ពីធម្មជាតិ 100% ព្រីមលូប៊ូពណ៌បៃតងសម្រាប់ស្បែកមុខធម្មតាការពារមុននិងការឡើងជាតិប្រេងព្រីមលូប៊ូពណ៌កាជូសម្រាប់ស្បែកមុខងាយប្រតិកម្មជួយឲ្យស្បែកទន់ល្មើយនិងភ្លឺរលោងសម្រាប់មើលទៅភូមិលិងមកព្រីមលូប៊ូលាងសម្អាតបានកាន់តែជ្រៅកាន់តែធ្វើឲ្យស្បែកមុខស្រស់ថ្លានិងភ្លឺរលោងជ្រើសរើសភូមិលិងមកព្រីមលូប៊ូដែរស្រឡាញ់យូនផងជីវ៉ាអ្នកម៉ាអ្នកម៉ាដាក់ធំធំអ្នកម៉ាណែហេតុអីក៏ដើរលឿនយ៉ាងនេះក្រែងជើងមិនទាន់ជាទេប្រយ័ត្នទៅដួលទៅមិនបាញ់បដាបដាសាខ្ញុំទេទៅដល់ណាខ្លះហ៎បានយកថ្មីទៅមកដល់ទេទៅដេញវាចេញឬក៏ទៅសន្តាគេជាមួយវាណែអូននិយាយឈ្លោះស្អីហ្នឹងឲ្យបងទៅដេញគេចេញបងក៏ធ្វើតាមអញ្ជាហើយហើយគេក៏ទៅពិចារណាខ្លួនដែរអូអញ្ចឹងអញ្ចឹងវាលាឈប់ហើយអ្ហ៎ត្រូវហើយលាឈប់ទៅធ្វើនៅបានម្ដងណាវិញឬក៏វាប្រញាប់លាឈប់ព្រោះសង្ឃឹមថាបងនេះនៅចិញ្ចឹមវានោះអីណែអូនក៏ដឹងដែរថាបងគ្មានលុយទៅចិញ្ចឹមគេទេមិនបាច់បារម្ភពីបងទេទៅបារម្ភពីអាមន់សំឡោវាសនានោះវិញវាសើចជាងឃើញជួយអញ្ជូនបានគ្នាជួយអញ្ជូនដំណើរគ្នាមើលទៅល្អល្អនឹងគ្នាណាហើយពេលនេះវាមិនទាន់ត្រឡប់មកវិញទេអេបែបប្រចាំហើយមើលទៅនេះបានជារៀលដាល់ដាក់វាសនាបែបនេះនេះខ្ញុំប្រាប់បងឲ្យដឹងណាបើបងនេះគាត់ចង់ចិញ្ចឹមវាណាយកប្រាក់ខែបងទៅចិញ្ចឹមវាឲ្យគ្រប់ទៅកុំមករវល់ជាមួយលុយខ្ញុំណាហើយកំដៅសាងបំណុលនេះឲ្យខ្ញុំសងទៀតសុផុនទៅយកអានោះមកណាសុផុនធ្វើស្អីដកកាប់ទេណាកាត់នេះណាបងមិនបាច់ប្រើទៀតនោះទេណែអូនអូនធ្វើអីឲ្យចេះយល់ចិត្តបងខ្លះផងចុះត្រង់បងមកមានណាយល់ចិត្តខ្ញុំអត់ហ៎ណាម៉ាណាម៉ាប្រយ័ត្នណាម៉ាម៉ាគាត់ថាណាម៉ាទៅសម្រាប់សិនណាបងណាសុភិបមើលទៅមើលម៉ាក់កូនធ្វើទៅលោកប៉ែខ្ញុំមានរឿងចង់និយាយមួយលោកប៉ាច្រើននេះគឺថាកូនចាំថ្ងៃក្រោយទៅណាកូនថ្ងៃនេះប៉ាហត់ពេញមួយថ្ងៃហើយអ
្អណាស់មានការត្រួតពិនិត្យបែបនេះចាំបងមើលម្ដងទៀតណារួចហើយចាំយកទៅជូនលោកនាយកបាទបាទលោកវិស្នាសុំទីសញ្ញាឯកសារឲ្យបន្តិចមកបាទការងារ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 គឺជាលុយលុយគឺជាការងារខំធ្វើការងារឲ្យច្រើនច្រើនទៅមុខធំនឹងខ្លាចជាមុខតូចទៅចារួចចុះអាហារគ្រាប់អស់ហើយមែនទេចាអូខ្ញុំលើដំណឹងថាអ្នកខ្លាចឈប់ស៊ីប្រាក់ខែរត់ទេតែទៅស៊ីប្រាក់ខែប្រពន្ធចង់ជំនួសទៅវិញទៅជាចាប្រាក់ខែប្រពន្ធចង់យ៉ាងម៉េចទៅគឺប្រាក់ខែតំណែងប្រពន្ធចង់ហ្នឹងណាបងដែរណាកុំនិយាយបែបនេះអីណាអានេះលោកវាស្ងាត់ផងចិត្តត្រឹមអូវិធាននេះមានអ្នកណាខ្លះទំនេរឬក៏អត់ចៃដនអីខ្ញុំសន្សំកាតក្រេឌីតបាន8លានរៀលល្មមហើយថែមទាំងបានបន្ទប់ហ្វ្រី2ជីវលូវិឡាមានទាំងអាហែទឹកអូហូគឺយើងទៅ2យប់3ថ្ងៃគឺទៅថ្ងៃសៅរ៍ហើយមកវិញថ្ងៃច័ន្ទអាណាអាណាមើលដែរមើលអូយសមុទ្រស្អាតណាស់នេះនៅថ្ងៃនេះយើងទៅជាមួយគ្នាណាចាំខ្ញុំសូមការអនុញ្ញាតពីបងប្រុសសិនសម្រាប់ថាខ្ញុំទៅដែរណាព្រោះថាសមុទ្រស្អាតហើយរីសតក៏លយមើលទៅសពនឹងពួកយើងនេះស្នាអញទៅជាមួយគ្នាអត់អត់ទេណាគ្នាសូមដកខ្លួនព្រោះថាមានប្រូក្រាមផ្សេងគួរឲ្យស្ដាយណាបើបានទៅជាមួយគ្នាពេលដែលយើងស្រស់ស្រោអាហារហើយមានអ្នកជួយលាងចានព្រោះចូលចិត្តយកអាសាលាងចានគេជាញឹកញាប់នោះអីរបស់ខ្លះណាវានៅតែមានតម្លៃទោះបីជាវាប្រឡាក់ប្រឡូកខ្លះក៏ដោយតែវានៅតែលាងជ្រះហើយមានតម្លៃដូចដើមប៉ុន្តែរបស់ខ្លះវិញណាទោះបីជាមិនប្រឡាក់អីប៉ុន្តែសាច់ពុតរបស់វានោះគឺកោក្រិតទោះជាយកទឹកថ្នាំមកបោកគក់ទៀតក៏មិនជ្រះដែរមានតែកវែងចោលឲ្យមុខទៅល្អអ
ាយខ្ញុំទៀតហើយនេះអ្នកនាងវណ្ណីបើអញ្ចឹងអ្នកនាងប្រញាប់ប្រងបងប្រុសទេណាឬនឹងអាចបានទៅជាមួយគ្នាចាបានចាដែរអូខេថ្ងៃសៅរ៍ជួបគ្នាណាគឺចាដែរនៅភ្នំពេញល្អហើយព្រោះខ្ញុំឃើញថារាល់ថ្ងៃរវល់ការងារច្រើនហើយខ្ញុំក៏មិនបានរមូលដែរនៅធ្វើការងារចឹងអូចង់ទៅតែពីនេះឯងល្អចាំមើលពេលត្រឡប់មកវិញនឹងមានពាក្យទីចាមរាមដូចញៀងដណ្ណេនិងលោកនាយកអីចឹងតាមស្រួលណានៅស្រួលមិនចង់ជួយមិនបានទេត្រឹមខ្សែភ្នែកក៏ដឹងអូនមិនច្បាស់